តស្ងិជនជីទីគោរពសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានជូនពរបងប្អូនខ្មែរកាត់ចិននិងជនរំជៀតក្នុងឱកាសពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិនិងអំពីវណ្ណីយឲ្យប្រុងប្រយ័ត្នចំពោះអគីភ័យក៏ដូចជាគ្រោះថ្នាក់ចរាចរណ៍ផងដែរសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាតាមរយៈ Facebook នៅថ្ងៃទី20ខែមករាឆ្នាំ2023បានផ្ញើសារជូនពរដល់បងប្អូនខ្មែរកាត់ ជនទាំងអស់និងជនរួមជាតិដែលចូលរួមអបអរសាទរពិធីបន់ជោឆ្នាំប្រពៃណីជាតិសូមប្រកបតែសេចក្តីសុខសុភមង្គលព្រមទាំងមានលៀបសំណាងលុយកាក់ហូជោគ្រប់គ្រប់ក្រុមក្រុមគ្រួសារកំបីខានជាមួយគ្នានឹងការជួនប៉ុននេះដែរសម្តេចឯកជោក៏បានអំពាវនាវសូមបងប្អូនមានការប្រុងប្រយ័ត្នខ្ពស់ចំពោះការចំអិនម្ហូបអាហារដុតក្រដាសសែនធូបនិងទៀនដើម្បីជៀសវាងកុំឲ្យមានអគិភ័យកើតឡើងដែលធ្វើឲ្យរំខាននៅក្នុងថ្ងៃជោឆ្នាំព្រោះតែការធ្វេសប្រហែសក្នុងឲ្យ ការបន្តចូលឆ្នាំចិននេះដែរក៏មានបងប្អូនមួយចំនួនធ្វើដំណើរទៅកាន់បណ្ដាខេត្តផ្សេងផ្សេងសម្តេចនាយករដ្ឋមន្ត្រីក៏បានអញ្ជើញវនាលសំបាកបោគ្រប់ច្បាប់ចរាចរណ៍កុំផឹកសារវងក្នុងពេលបាកបោត្រូវមានការយកយល់គ្នានិងប្រុងប្រយ័ត្នខ្ពស់ជាងនេះទោះបីបាកបោចិត្តឬឆ្ងាយដើម្បីសុវត្ថិភាពក្នុងថ្ងៃចូលឆ្នាំទាំងអស់គ្នាសម្តេចសមជួនពោដល់បងប្អូនជនរំជាតិជួបតែសំណាងល្អជោគជ័យនិងហេងហេងគ្រប់គ្នាចាប់ពីឆ្នាំថ្មីឆ្នាំ2023នេះតទៅសូមជម្រាប តែថាបន្តចូលឆ្នាំចិនគឺចាប់ពីថ្ងៃទី21ខែមករាឆ្នាំ2023ដែលជាថ្ងៃសែនចូលឆ្នាំចិននិងថ្ងៃទី22 23និង24ខែមករាឆ្នាំ2023ជាថ្ងៃចូលឆ្នាំចិន។កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា។